ប្រជាវិគឺជារឿងសំខាន់បំផុតសម្រាប់ជីវិតទាំងអ្នករស់ស៊ីទាំងអ្នកធ្វើការគឺតែងតែជួបនៅការប្រជាជីវិតបំផុតឡើយតាំងពីក្មេងមកខ្ញុំជួបនៅប្រជារាប់មិនអស់ទេទាំងនៅពេលដែលខ្ញុំនៅសិក្សាខ្ញុំគឺជាកូនសិស្សដែលរៀនអន់ជាងគេបំផុតខ្ញុំប្រឡងសងច្រើនដងខ្ញុំត្រូវប្រឡងចូលមហាវិទ្យាល័យ2ដងទម្រាំបានជាប់ចូលនៅក្នុងមហាវិទ្យាល័យនៅពេលដែលខ្ញុំទៅរៀននៅប្រទេសអូស្ត្រាលីក៏ជួបនឹងការនៅបរាជ័យច្រើនដងណាស់ប្រឡងថ្នាក់ភាសាអង់គ្លេស 3-4 ដងទម្រាំបានបន្ទុកគ្រប់ចូលរៀននឹងគេតទៅចាប់ដើមការងារជាច្រើនដែលយើងមិនធ្លាប់បានធ្វើក៏ជួបនឹងការបរាជ័យច្រើនដែរប៉ុន្តែដោយសារការតាំងចិត្តដោយសារការដែលយើងជំនះដោយសារតែការដែលយើងចេះរៀនពីការបរាជ័យវាធ្វើឲ្យខ្ញុំរកផ្លូវដើម្បីឡើងទៅលើបន្ថែមទៀតនៅពេលដែលចាប់ផ្ដើមរស់ស៊ីក៏បរាជ័យគឺចាប់ផ្ដើមមកភ្លាមៗដោយសារតែយើងនៅវ័យក្មេងដោយសារតែចំណេះដឹងផងយើងនៅមានកម្រិតប៉ុន្តែអ្វីដែលខ្ញុំបានជួបប្រទះនោះគឺរាល់មេរៀនដែលយើងបានរៀនពីបរាជ័យនឹងគឺវាធំធេងមែនទែនដូច្នេះហើយចង់ផ្ដាំទៅទាំងអស់គ្នាថាប្រសិនបើយើងមានក្តីសម័យចង់សម្រេចអ្វីមួយជោគជ័យឬអត់កុំខ្វល់បរាជ័យវាគឺជារឿងសំខាន់បំផុតសម្រាប់គ្រប់គ្នាហើយបរាជ័យវាមិនមែនជារឿងដែលយើងត្រូវខ្មាស់គេទេប្រសិនបើយើងទុកពេលដែលត្រូវខ្មាស់គេទុកពេលដែលយើងអន់ចិត្តទុកពេលដែលយើងលំបាកចិត្តព្រោះតែបរាជ័យនឹងយើងទៅគិតអ្វីថ្មីយើងទៅគិតពីរៀនពីបរាជ័យនោះគឺយើងនឹងឃើញផ្លូវថ្មីថ្មីជាច្រើនដែលចេញពីបរាជ័យម្ដងរហូតដល់ឆ្នាំទី5នេះនៅពេលដែលខ្ញុំជួបនៅបរាជ័យម្ដងខ្ញុំតែងតែមានអារម្មណ៍មួយដូចជាសប្បាយចិត្តច្រើនជាងពិបាកចិត្តដោយសារតែកន្លងមកនៅពេលដែលជួបបរាជ័យម្ដងនៅលើកិច្ចការណាមួយគឺវាតែងតែបង្រៀនខ្ញុំពីការងារហ្នឹងឲ្យវាឆ្លាតជាងមុនតែយ៉ាងណាខ្ញុំការងារខ្ញុំព្យាយាមបង្ហាញនៅផ្លូវជាច្រើនដល់យុវជនចំនួនក្រោយកម្ពុជាមិនចង់ឲ្យទាំងអស់គ្នាដើរតាមអ្វីដែលខ្ញុំធ្វើខុសទេប៉ុន្តែចង់ប្រាប់គប់គ្នាថាបរាជ័យច្រើនខាតច្រើនវាបានធ្វើឲ្យយើងរឹងមាំអញ្ចឹងទេគុំខ្លាចគុំខ្មាស់បរាជ័យនៅពេលដែលយើងបរាជ័យម្ដងអញ្ចឹងបានសរុបទៅខ្ញុំចង់សរុបប្រាប់ទាំងអស់គ្នាថាបើសិនបើយើងមានក្តីសម័យមួយចង់ចេញរស់ស៊ីជោគជ័យឬអត់គុំខ្វល់អញ្ចឹងទាំងអស់គ្នានាំគ្នាបាក់ដាក់បេះដូងទៅក្នុងការងារហ្នឹងទាំងអស់គ្នានាំគ្នាដាក់ទុនចូលទៅក្នុងមុខរបរនឹងដាក់ពេលវេលាចូលទៅក្នុងមុខរបរនឹងហើយកុំបោះបង់ចោលអញ្ចឹងទេគឺបរាជ័យឬក៏ជោគជ័យឬអត់គឺសឹងតែមិនបាច់សួរទេអញ្ចឹងត្រូវហ៊ានដាក់បេះដូងទាំងមូលកុំដាក់ពាក់កដាលគឺត្រូវដាក់ទាំងមូលចូលទៅក្នុងអាជីវកម្មនឹងទៅក្នុងការងារដែលយើងចង់ធ្វើនឹងហើយដាក់ទុនកុំខ្លាចខាតនៅពេលដែលយើងដាក់ទុនកុំខ្លាចខាតត្រូវមានការលះបង់ប៉ុន្តែគ្រាន់ថាយើងត្រូវត្រៀមខ្លះៗដែរត្រៀមនៅពេលដែលយើងខាតហ្នឹងត្រូវហៅនៅមជ្ឈបាយហៅវិធីដើម្បីរកទុនពីខាងក្រៅបញ្ចូលថែមបាទហើយកុំភ្លេចដាក់ពេលវេលាគឺដាក់ទាំងថ្ងៃសៅរ៍ដាក់ទាំងថ្ងៃអាទិត្យកុំនៅមានពេលចុងសប្តាហ៍ហើយកុំធ្វើការនៅពេលដែលយើងចង់ជោគជ័យកុំធ្វើការដូចមនុស្សធម្មតាចង់និយាយថាចូលម៉ោង8ចេញម៉ោង5បាទគឺយើងអត់ដាក់ពេលវេលាបែបហ្នឹងទេដាក់ឲ្យយ៉ាងតិច13ម៉ោងនៅក្នុងមួយថ្ងៃហើយដាក់ទាំងថ្ងៃសៅរ៍ថ្ងៃអាទិត្យជឿខ្ញុំចុះប្រសិនបើយើងទាំងអស់គ្នានាំគ្នាដាក់បេះដូងដាក់ទុនដាក់ពេលវេលាបែបហ្នឹងគឺគ្មានឡើយចំងល់ដែលយើងត្រូវសួរថាតើគម្រោងឬក៏អាជីវកម្មដែលយើងបំរុងធ្វើហ្នឹងវាជោគជ័យឬក៏អត់